នឹងកូនអាទានខ្ញុំប្រកណាខ្ញុំបាទនឹងឯងលើកយកមហាវេតលសូត្រទាំងនៅក្នុងកម្ពីមជ្ឈមនិកាយមូលបណ្ណាសកៈបីដកផ្នែកអង្គលេខ22ទាំងនឹងដែលមានសំណួរ32សំណួររបស់ព្រះមហាកោតតៈដើម្បីផ្ទៀងផ្ទាត់ជាមួយនឹងព្រះសរីបុត្រទាំងបញ្ហាទី1គឺសួរពីបុគ្គលដែលមិនមានបញ្ញានឹងហើយទី2សួរអំពីបុគ្គលដែលមានបញ្ញាហើយទី3សួរអំពីធម្មជាតិដែលហៅថាវិញ្ញាណហើយទី4គឺសួរអំពីវិញ្ញាណហើយនឹងបញ្ញាទី5សួរអំពីវិញ្ញាណហើយនឹងបញ្ញាដែរហើយទី6សួរអំពីវេទនាទី7សួរអំពីសញ្ញាទី8សួរអំពីវេទនាសញ្ញាហើយនឹងវិញ្ញាណនឹងកណាតគុណម្ចាស់ជ្រាបទេទានអំពីវេទនាសញ្ញាហើយនឹងវិញ្ញាណដែលមានការកើតឡើងព្រមគ្នាហើយដល់រលត់ទៅរលត់ទៅព្រមគ្នាវេទនាប្រកបជាមួយសត្វបកុលឬប្រកបជាមួយគ្នានឹងវិញ្ញាណទានប្រកបនឹងវិញ្ញាណទាននឹងហើយវិញ្ញាណនឹងប្រកបជាមួយសត្វបកុលណាឬក៏ប្រកបជាមួយវេទនាសញ្ញានឹងអញ្ចឹងគឺគ្រាន់តែជាការប្រកបចិត្តនិងចេតសិកកើតឡើងហើយចិត្តនិងចេតសិកនឹងឯងប្រកបគ្នាក្នុងការរលត់ទៅវិញទៅប៉ុណ្ណោះគឺកើតព្រមគ្នារលត់ព្រមគ្នាកាលដែលវេទនាសញ្ញាសង្ខារវិញ្ញាណនាមខណ្ឌ4នេះរលត់អស់ទៅហើយនៅដឹងខ្លួនថាយើងទេនឹងបើការដឹងខ្លួនថាយើងថាខ្លួនយើងអត់មានទេការគិតថាអ្វីៗជារបស់យើងដោយការប្រកាន់ក្តីដោយការហួងហែងក្តីមានដែរឬទេនឹងអញ្ចឹងដូច្នេះគួរនឹងឃើញថាសេចក្តីសម្គាល់ថាខ្លួនយើងក្តីសេចក្តីសម្គាល់ថាអ្វីៗជារបស់ខ្លួនយើងក្តីតាមពិតគ្រាន់តែជាការប្រព្រឹត្តទៅនៃនាមធម៌ក្នុងជីវិតរាល់ថ្ងៃនេះឯងប្រកណ្ណាគុណម្ចាស់ទាំងដឹងខ្លួនថាមានកូននឹងដែលដឹងថាមានកូននឹងញាតិញោមបងប្អូនអ្នកដឹងឬក៏នាមធម៌ដឹងនឹងអញ្ចឹងដូច្នេះញាតិញោមបងប្អូនគ្រាន់តែជាបុគ្គលបញ្ញត្តិតែប៉ុណ្ណោះតាមពិតសត្វពុំមានទេក្នុងវេទនាសញ្ញាសង្ខារវិញ្ញាណព្រមទាំងរូបប្រកដីធម្មតាសម្ដែងអញ្ចឹងទៅកណាតគុណម្ចាស់ថាដឹងជ្រាបទៀតប៉ុន្តែអបរំចម្រើនទៅបានទៅជាភាវនាបើគ្រាន់តែដឹងប៉ុណ្ណឹងទេឈ្មោះថាបញ្ញាថ្នាក់ស្ដាប់បញ្ញាថ្នាក់គិតពិចារណាតាមទៅតាមដែលស្ដាប់មកប៉ុន្តែថាអបរំចម្រើនដោយស្មារតីពិតពិតដោយសេចក្តីមិនប្រមាថពិតពិតក្នុងជីវិតប្រចាំថ្ងៃហ្នឹងអញ្ចឹងទៅឈ្មោះថាជាការចម្រើនការចម្រើនហ្នឹងគឺថាអបរំរឿយរឿយហ្នឹងការអប់រំរឿយរឿយហ្នឹងអាស្រ័យជាដីព្យាយាមដែលជាសមបធានគឺវិរិយៈចេតសិកហ្នឹងនាំឲ្យមានសតិរលឹកហ្នឹងហើយសំបីសតិរលត់ទៅកើតមកវិញយ៉ាងណាក៏ដោយការព្យាយាមរលឹកមិនមែនសត្វបកុលនាំឲ្យមានសតិទេតែអាស្រ័យសក្តីព្យាយាមក៏នាំឲ្យមានសតិកើតឡើងទៀតហ្នឹងការព្យាយាមជាឧបការៈសូមបីការព្យាយាមក្នុងការស្ដាប់ធម៌ការព្យាយាមក្នុងការបំពេញសេចក្តីល្អសុទ្ធតែជាឧបការៈដល់សេចក្តីព្យាយាមថ្នាក់សតិប្រធានទៀតដែលនាំឲ្យមានសេចក្តីព្យាយាមញ៉ាំងសតិឲ្យរលឹកដឹងក្នុងសភាវៈដែលកំពុងប្រកបទីបំផុតប្រកណ្ណាគុណម្ចាស់នឹងឃើញច្បាស់ថាគ្រាន់តែជារូបធម៌និងនាមធម៌តែប៉ុណ្ណោះអាស្រ័យនៅហេតុបច្ច័យកើតឡើងនឹងប្រកបដោយធម្មតាសិក្សាសង្កេតពិនិត្យទៀតថាគិតទៅវាមិនមែនយើងដែរប៉ុន្តែ
ភ្លេចភ្លេចទៅខ្លួនអញកំពុងស្ដាប់ធម៌ហ្នឹងដល់ទៅស្ដាប់លោកគ្រូទៅហើយឬក៏ពិចារណាធម៌ទៅអត់មែនខ្លួនទេប៉ុន្តែភ្លេចភ្លេចខ្លួនអញអ្នកពិចារណានឹងឯងហ្នឹងគឺជាការជាប់ទៅដោយអនុស័យគឺទិដ្ឋិទានដែលមិនបានលះផ្ដាច់ទៅដោយសត្តាបត្តមៈកំពុងតែគិតថាមិនមែនខ្លួនហ្នឹងប៉ុន្តែកំពុងតែប្រកាន់ថាខ្លួនកំពុងគិតហ្នឹងដូច្នេះក៏មានសតិរលឹកទៀតសម្បីក្នុងការគិតហ្នឹងក៏គ្រាន់តែជានាមធម៌ដែលគិតដែរព្រោះបើនាមធម៌ហ្នឹងរលត់អស់ទៅហើយនោះសេចក្តីដឹងខ្លួនថាអញកំពុងគិតនេះគិតនោះយ៉ាងណាគឺពុំមានឡើយដូច្នេះគ្រប់យ៉ាងទាំងការពិចារណាទាំងការនឹកគិតគ្រាន់តែជាការកើតឡើងនៃនាមធម៌ព្រោះអាស្រ័យមានបច្ច័យភាសាជាបច្ច័យទាំងចំពោះវេទនាសញ្ញាសង្ខារវិញ្ញាណតាមផ្លូវភ្នែកហើយរលត់ទៅភាសាជាបច្ច័យនៃវេទនាសញ្ញាសង្ខារវិញ្ញាណតាមផ្លូវតិចហើយរលត់ទៅភាសាជាបច្ច័យនៃវេទនាសញ្ញាសង្ខារវិញ្ញាណតាមផ្លូវចមោះហើយរលត់ទៅភាសាជាបច្ច័យនៃវេទនាសញ្ញាសង្ខារវិញ្ញាណតាមផ្លូវអណាតហើយរលត់ទៅភាសាជាបច្ច័យនៃវេទនាសញ្ញាសង្ខារវិញ្ញាណតាមផ្លូវកាយដឹងផតថាពៈរលត់ទៅភាសាជាបច្ច័យនៃវេទនាសញ្ញាសង្ខារវិញ្ញាណតាមមនោទ្វារដឹងធម្មារម្មណ៍ហើយរលត់ទៅនឹងវេទនាសញ្ញាសង្ខារវិញ្ញាណដឹងរូបក៏រលត់ទៅវេទនាសញ្ញាសង្ខារវិញ្ញាណដឹងសំឡេងរលត់ទៅវេទនាសញ្ញាសង្ខារវិញ្ញាណដឹងក្លិនរលត់ទៅវេទនាសញ្ញាសង្ខារវិញ្ញាណដឹងរសក៏រលត់ទៅវេទនាសញ្ញាសង្ខារវិញ្ញាណដឹងផតថាពៈរលត់វេទនាសញ្ញាសង្ខារវិញ្ញាណដឹងធម្មារម្មណ៍រលត់មានការអស់ទៅសូន្យទៅអត់មាននៅអ្វីដើម្បីថាជាខ្លួនយើងឡើយប្រកដីទាំងវិធ័យទាំង6នេះគឺមានតែវេទនាសញ្ញាសង្ខារវិញ្ញាណដែលកើតឡើងព្រោះភាសៈតាមទ្វារនោះឯងជាបច្ច័យតែប៉ុណ្ណោះនឹងជាវិធ័យចិត្តដែលប្រត់ទៅរឿយរឿយតែប៉ុណ្ណោះលោកក៏ប្រកាសឡើងទៀតណានឹងលោកប្រកដីសប្តាហ៍ថ្ងៃណាទៀតដែលសត្វលោកហួងហែងណាស់ប្រកាន់មមណាស់ណាគឺជាលោកប្រកាសឡើងដោយអំណាចវិធ័យចិត្តនៃខ្លួនឯងកើតឡើងតែប៉ុណ្ណោះនឹងអញ្ចឹងទៀតនឹងគឺថាលោកដែលជាទីរស់នៅសម្រាប់ប្រកាសណាគុណម្ចាស់ខ្ញុំកណាខ្ញុំបាទគ្រប់ព្រះអង្គគ្រប់គ្នានឹងណាលោកដែលយើងម្នាក់ៗរស់នៅនឹងគឺលោកដែលជាអារម្មណ៍នៃវិថីចិត្តតែប៉ុណ្្នឹងឯងនឹងកណាគុណម្ចាស់កាលណាបើជ្រាបច្បាស់នៅលោកតាមសេចក្តីពិតហើយក៏មិនឃើញមានក្លិនសាអីក្នុងលោកនោះឡើយក្រំតែវិថីចិត្តមិនមានលោកនៃការរស់នៅរបស់យើងគឺត្រូវស្ងាត់សូន្យទាំងលោកនៃការរស់នៅរបស់យើងត្រូវស្ងាត់សូន្យក្រំតែវិថីចិត្តមិនមានព្រឹត្តទៅក្នុងភវង្គតែប៉ុណ្ណោះលោកនៃការរស់នៅរបស់យើងរលីងអស់បាត់មានសល់អីនឹងព្រោះក្នុងពេលនោះមិនមានវិថីចិត្តកើតឡើងដើម្បីដឹងនៅរូបសម្លេងក្លិនរសផដ្ឋពៈនិងធម្មារម្មណ៍នឹងចឹងហើយជាបន្តទៅនោះសំណួរទី9ព្រះមហាកោតតថាសួរថាបើពេទ្យលោកដ៏មានអាយុមេណោវិញ្ញាណដ៏បរិសុទ្ធប្រសិទ្ធនៅ NT ទាំង5នោះក៏បីដឹងដោយប្រការដូចម្ដេចចឹងមេណោវិញ្ញាណទៀតដែលប្រសិទ្ធនៅ NT ទាំង5គឺមិនអាស្រ័យចក្ខុន្ទ្រីមិនអាស្រ័យសោតិន្ទ្រីមិនអាស្រ័យខៀនន្ទ្រីមិនអាស្រ័យជីវហិន្ទ្រីមិនអាស្រ័យកាយន្ទ្រីអានឹងហៅថាមេណោវិញ្ញាណដ៏បរិសុទ្ធដោយលះបង់នៅឥន្ទ្រីទាំង5ដោយមិនអាស្រ័យនៅឥន្ទ្រីទាំង5នោះ
តើដូចម្ដេចដែលត្រូវដឹងណាទៀតនឹងព្រះសរីបុត្រលោកបានឆ្លើយអំពីមេណោវិញ្ញាណដ៏បរិសុទ្ធដែលប្រសិទ្ធនៅឥន្ទ្រីទាំង5ហ្នឹងគឺអាកាសាណัญចាយតនៈនឹងអាកាសាណัญចាយតនៈដែលបរិកម្មថាអាកាសមិនមានទីបំផុតវិញ្ញាណណัญចាយតនៈដែលបរិកម្មថាវិញ្ញាណមិនមានទីបំផុតអាកញ្ញាយតនៈដែលបរិកម្មថាអវ័យតិចតួចមិនមានលោកដ៏មានអាយុនេះគឺវិញ្ញាណដ៏បរិសុទ្ធផុតចាកនៅឥន្ទ្រីទាំង5ដែលកបីដឹងកណាគុណម្ចាស់ទាំងនៅក្នុងការដែលមានមេណោវិញ្ញាណក្នុងមេណោទ្វាជាធម្មតាដែលជាកាមាវចរៈវាតែងតែមានតំណកើតបន្តពីបញ្ញទ្វាម្ល៉េះហើយវាត្រូវអាស្រ័យអិនទ្រីទាំង5នឹងដូចជាការដែលមានមេណោវិញ្ញាណដឹងអារម្មណ៍យ៉ាងណាយ៉ាងណាក្នុងមេណោទ្វាវាតែងមានការដឹងរឿងរបស់រូបដឹងរឿងរបស់សំឡេងដឹងរឿងរបស់ក្លិនដឹងរឿងរបស់រសដឹងរឿងរបស់ផដ្ឋពៈហើយដែលអាចដឹងរឿងនៃរូបសំឡេងក្លិនរសផដ្ឋពៈហ្នឹងវាត្រូវតែអាស្រ័យមានភ្នែកជាជាចំោះអណ្តាតកាយឥន្ទ្រី5ហ្នឹងហើយហើយសំដីរូបាវចរៈឈានក៏ដោយទេត្រូវអាស្រ័យឥន្ទ្រី5ហ្នឹងដែរដូចជានៅក្នុងការចម្រើនកសិណអីពិតមែនតែបឋមឈានហ្នឹងព្រឹត្តទៅក្នុងមនោទ្វាសត្វនឹងដែលជាមេណោវិញ្ញាណទៀតប៉ុន្តែមុននឹងបានសម្រេចទៅជាឧបចារសមាធិអបនាសមាធិអីក្នុងមនោទ្វាវាត្រូវអាស្រ័យដូចជាថាក្នុងការមើលនៅពួរខៀវវាត្រូវអាស្រ័យចក្ខុន្ទ្រីដែលនីលៈកសិណណាទៀតកសិណពួរខៀវឬក៏កសិណពួរក្រហមលោហិតកសិណឬក៏បតវ័យកសិណឬក៏អបោកសិណអីចឹងគឺថាត្រូវតែអាស្រ័យឥន្ទ្រីនឹងដែរដូច្នេះសម្បីរូបាវចរៈនឹងជាមនោវិញ្ញាណនឹងត្រូវតែអាស្រ័យឥន្ទ្រីដែរប៉ុន្តែអរូបាវចរៈនេះមនោវិញ្ញាណនេះបរិសុទ្ធផុតចាកឥន្ទ្រីទាំង5ទាំងនឹងករណាទាំងចឹងដែលព្រះសិរីបុត្រមិនបានសម្ដែងនេវសញ្ញានីសញ្ញាយតនៈពីព្រោះមនោវិញ្ញាណនេះល្អិតពេកទាំងនឹងល្អិតពេកថាមានក៏មិនមានថាមិនមានក៏មិនមានតែចឹងទៅគឺលោកសំដែងតែ3ក៏ជាការបញ្ជាក់ឲ្យឃើញថាជីវិតជាប្រកដីដែលរស់នៅដោយវិថីចិត្តទាំងគ្មានអ្វីដែលគួរនឹងឲ្យប្រកាន់ថានេះគឺជាយើងក្នុងចិត្តនេះក្នុងវិញ្ញាណនេះជាខ្លួនយើងឡើយយើងស្ដាប់ប្រធัวប៉ុណ្ណឹងមិនមែនដើម្បីថាឲ្យយើងនឹងតល់តែបានសម្រេចអរូបឈានមានអាការសាណัญចាយតនៈឈាននឹងជាដើមទៅផុតទុកមិនមែនទេព្រះរាជបកុលច្រើនពាន់ម៉ឺនសែនលានអង្គណាស់ដែលលោកមិនបានសម្រេចនៅអរូបឈាននោះហ្នឹងប៉ុន្តែដែលយើងស្ដាប់ដែលរៀនអញ្ចឹងទៅដើម្បីឲ្យយើងដឹងថាប្រកដីនៃជីវិតកាលណាបើចិត្តមួយកើតឡើងហើយចិត្តដតីទៀតពុំមានឡើយកុំចាំបាច់ពោលដល់អរូបឈានចិត្តណាទៀតយើងនិយាយត្រឹមតែរូបាវចរៈចិត្តមានបឋមឈានចិត្តជាដើមដែលមានអង្គ5នោះគឺមានបឋមឈានដែលប្រកបដោយវិតកវិចារៈមានបេតិសុខៈដែលកើតអំពីវិវេកគឺឯកកតានឹងនៅពេលបឋមឈានចិត្តកើតឡើងហ្នឹងបឋមឈានចិត្តជារូបាវចរៈចិត្តមិនអញ្ចឹងទៀតដែលរៀនមកហើយណាហ្នឹងដែលរៀនមកអញ្ចឹងនៅពេលដែលបឋមឈានចិត្តកើតឡើងនៅពេលហ្នឹងកាមាវចរៈចិត្តមានទេមានកាមាវចរៈចិត្តដួងណាមួយទេ
អត់មានទេទៀតអត់មានតរតែសោះណែកម្មវិជ្ជៈចិត្តដែលយើងកំពុងរស់នៅសពថ្ងៃនេះណែកំពុងស្ដាប់ធម៌នឹងស្ដាប់ដោយចិត្តអីកម្មវិជ្ជៈចិត្តនឹងប្រកដីសពថ្ងៃនឹងប្រព្រឹត្តទៅដោយកម្មវិជ្ជៈចិត្តទាំងអស់នឹងអញ្ចឹងប៉ុន្តែកម្មវិជ្ជៈចិត្តដែលយើងតែងសម្គាល់ថាយើងអញព្រះទៅដើម្បីសេចក្តីសប្បាយដោយសារមានកាមាវិជ្ជៈចិត្តព្រះទៅដោយសារកើតទុក្ខទោមនស្សដោយសារកាមាវិជ្ជៈចិត្តទាំងអស់នេះកាមាវិជ្ជៈចិត្តនេះរមែងរលត់អស់ពុំមានសល់នៅពេលដែលបឋមវិជ្ជានៃចិត្តកើតឡើងទៀតបើអញ្ចឹងបើកាមាវិជ្ជៈចិត្តនឹងជាខ្លួនយើងតើខ្លួនយើងនឹងទៅណាទៅនឹងជ្រាបអញ្ចឹងទេនឹងយើងស្ដាប់ធម៌នឹងដើម្បីការមិនប្រកាន់កាមាវិជ្ជៈចិត្តដែលកំពុងប្រកបនេះទោះជាកាមាវិជ្ជៈចិត្តនឹងជាចិត្តប្រភេទណាក៏ដោយមិនគួរឃើញថាជាខ្លួនយើងឡើយបើសិនកាមាវិជ្ជៈចិត្តណាមួយជាខ្លួនយើងនោះតើបឋមវិជ្ជានៃចិត្តនឹងកើតឡើងយ៉ាងម៉េចបានទៀតហើយនឹងបញ្ញត្តិថាបុគ្គលបានសម្រេចបឋមវិជ្ជាយ៉ាងម៉េចទៅបើនៅពេលបឋមវិជ្ជាកើតឡើងខ្លួននឹងវាបាត់រលីងអស់ទៅហើយតើនៅណាបានបឋមវិជ្ជាអានឹងបើកាមាវិជ្ជៈចិត្តនឹងជាខ្លួនយើងជ្រាបទេស្ដាប់តាមទេចឹងទៀតហ្នឹងបាប់ដាប់អីបានជ្រាបច្បាស់កាមាវិជ្ជៈចិត្តប្រអដីធម្មតាជាធម្មជាតិដែលត្រូវវិន័យទៀតដែលត្រូវរលត់អស់ពុំមានសល់ដោយរូបាវិជ្ជៈដែលត្រូវវិន័យរលត់អស់ដោយអរូបាវិជ្ជៈនៅពេលអរូបាវិជ្ជៈចិត្តកើតឡើងចិត្តដតេជាកាមាវិជ្ជៈជារូបាវិជ្ជៈហ្នឹងអត់មានទេព្រោះចិត្តមានតែមួយក្នុងការកើតឡើងជ្រាបទេចឹងហ្នឹងចឹងហើយប្រកាសណាប្រគុណម្ចាស់កាលណាដែលបានស្ដាប់ដូចជាព្រះខេណាស្រប់ដែលលោកចូលនិរោធសមាបត្តិនៅពេលហ្នឹងមានចិត្តអីនៅទេអត់ទាំងអស់កាមវិជ្ជៈចិត្តក៏អត់រូបវិជ្ជៈចិត្តក៏អត់អរូបវិជ្ជៈចិត្តក៏អត់វិធ័យចិត្តក៏អត់ព្រវង្គចិត្តក៏អត់ទាំងនៅពេលដែលលោកចូលនិរោធសមាបត្តិណាទាំងនៅក្នុងពេលហ្នឹងគឺរលត់នៅចិត្តចេតសិកទាំងអស់រលត់ទាំងអស់ហ្នឹងនៅសល់តែអាយុភ្លើងធាតហើយហ្នឹងហើយហ្នឹងអីនៅតែប៉ុណ្ណឹងអាយុភ្លើងធាតហ្នឹងមានវិញ្ញាណអីទៀតហ្នឹងចំពោះ entry ដែលមិនបែកឃ្លាយអាហ្នឹងនៅ entry ដែលថ្លាស្អាតនោះដោយចក្ខុន្ទ្រីសត្វន្ទ្រីខិនន្ទ្រីជីវន្ទ្រីកាយន្ទ្រីអីនឹងនៅអាយុភ្លើងភាពអន្ទ្រីវិញ្ញាណអត់ទេណាអត់ទេរលត់អស់ហើយនឹងវាខំពីអ្នកងាប់អ្នកងាប់នឹងគឺថាចិត្តវិញ្ញាណក៏រលត់អស់អាយុក៏អស់ណាភ្លើងភាពដែលកើតពីកម្មនឹងក៏អស់អន្ទ្រីក៏បែកធ្លាយនៃជាចំោះដាក់កាយបែកធ្លាយអស់នឹងអញ្ចឹងដូច្នេះយើងស្ដាប់និរោធសមាបត្តិហ្នឹងមិនមែនប្រព្រឹត្តទៅដើម្បីសេចក្តីក្តៅក្រហាយធ្វើម៉េចខ្ញុំបាននិរោធសមាបត្តិដើម្បីចូលនិរោធនឹងអញ្ចឹងមិនមែនស្ដាប់ដើម្បីក្តៅក្រហាយទេតែស្ដាប់ដើម្បីសិក្សានៅសភាវៈដែលកំពុងប្រកបនេះសិក្សាយ៉ាងម៉េចសិក្សាថាដែលប្រកបជាប្រកដីសត្វថ្ងៃនេះទោះជាចិត្តប្រភេទណាក៏ដោយចិត្តនោះត្រូវរលត់អស់មិនមានតាំងនៅឡើយគួរនឹងប្រកាន់ចិត្តណាមួយជាខ្លួនយើងឯងសប្តាហ៍ថ្ងៃទៀតឃើញក៏ដោយលឺក៏ដោយធំក្លិនក៏ដោយដឹងរស់ក៏ដោយហ្នឹងដឹងក្តៅដឹងត្រជាក់ដឹងរឹងទន់កំពុងរៀនធ្វើកំពុងស្ដាប់ធ្វើអីហ្នឹងត្រូវរលត់អស់ជាកាមាវិជ្ជៈចិត្តហ្នឹងរលត់អស់កាលណាបើរូបាវិជ្ជៈចិត្តកើតហើយកាមាវិជ្ជៈចិត្តរូបាវិជ្ជៈចិត្តហ្នឹងរលត់អស់នៅពេលណាអរូបាវិជ្ជៈចិត្តកើតហើយចិត្តក្នុងភូមិ3ហ្នឹងត្រូវរលត់អស់ទៀតត្រូវមិនមាននៅពេលណាដែលចូលនិរោធ
ចូលនិរោធសមាបត្តិដែលហៅថាសញ្ញាវេទយិតនិរោធហ្នឹងគឺរលត់វេទនានិងសញ្ញាវេទនានិងសញ្ញាជាចិត្តសង្ខារតតែងចិត្តបើគ្រឿងប្រុងចិត្តគ្រឿងតតែងចិត្តរលត់ហើយមានចិត្តមកពីណាហ្នឹងត្រូវរលត់អស់អញ្ចឹងហ្នឹងហ្នឹងយើងបានស្ដាប់អំពីនិរោធសមាបត្តិចុះតែយើងបានស្ដាប់អំពីព្រះនិព្វានកំថាត្រឹមតែថាមិនមានការតាំងនៅនៃចិត្តវិញ្ញាណមិនមានការតាំងនៅនៃចិត្តនិងចេតសិកសូម្បីតែរូបក៏មិនតាំងនៅដែរព្រះនិព្វានមានតាំងនៅនៃអាយុរបស់រូបទេនឹងមានតាំងនៅនៃភ្លើងធាតុមានតាំងនៅនៃឥន្ទ្រីភ្នែកជាជាចំហអណ្ដាតកាយឯណាអត់នឹងអញ្ចឹងចិត្តចេតសិកក្នុងភូមិ3នេះក៏អត់នឹងហើយចំពោះលោកុត្តរៈចិត្តនឹងក៏អត់អត់មានទាំងអស់អញ្ចឹងការដែលយើងបានស្ដាប់អញ្ចឹងយើងបានដឹងថាបញ្ចខន្ធនេះជារបស់ដែលកប់បីនឹងលះបង់នឹងអញ្ចឹងព្រះខេណាស្រាប់ទាំងឡាយដែលលោកបរិនិព្វានដោយអនុបាទិសេសនិព្វានទៀតគឺបញ្ចខន្ធបែកធ្លាយដោយដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីព្រះតពៈមូលបតហើយកាយនឹងបែកធ្លាយវេទនាសញ្ញាសង្ខារនឹងក៏រលត់ទៅក៏ត្រជាក់ទៅក៏ស្ងប់រងាប់ទៅវិញ្ញាណនឹងក៏ពំបានតាំងនៅនឹងបានស្ដាប់អញ្ចឹងជ្រាបទេទៀតណាកាយនឹងបែកធ្លាយសញ្ញារលត់វេទនាត្រជាក់ដូចជាកម្ដៅវាត្រជាក់អស់ទៅវារលត់អាកម្ដៅអស់ទៅណាហ្នឹងហើយសង្ខារកម្មនឹងស្ងប់រងាប់អស់រលីងអត់មានទេថាសក្តិក្តីឬក៏ចេតនាក្តីឬក៏វិតកវិចារៈក្តីឬក៏សោបនៈចេតសិកក្តីអីហ្នឹងរលត់អស់ទៅគឺស្ងប់អស់ទៅវិញ្ញាណអត់បានតាំងនៅដូច្នេះប្រកបដីសត្វថ្ងៃដែលយើងរស់នៅមានអីទាំងមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណមែនទេដូច្នេះរបស់ទាំងអស់នេះគួរនឹងឃើញរបស់ណាមួយជាខ្លួនយើងទេបើសិតតែជារបស់ដែលត្រូវបែកឆ្លេងទាំងអស់នឹងអញ្ចឹងនេះការដែលយើងសិក្សាប្រធัวសង្កេតពិនិត្យក្នុងជីវិតរាល់ថ្ងៃទៅទាំងទៀងផ្ទាត់ទៅឧបការៈធัวណាដើម្បីជាគ្រឿងចម្រើនសតិបញ្ញាដោយសារស្ដាប់ធัวក្តីស្ដាប់ផ្ទាល់ក្តីស្ដាប់តាមវិទ្យុក្តីស្ដាប់ក្នុងកសែតក្តីមើលជាភៅក្តីសន្តានាក្តីអីហ្នឹងអញ្ចឹងហ្នឹងសំណួរទី9ទៀតសំណួរទី10ព្រះមហាកតតសសួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនតើធัวគេក្បីដឹងដោយសារអ្វីហ្នឹងឯដឹងធัวហ្នឹងបានព្រះសារីបុត្រទៀតលោកឆ្លើយថាលោកដ៏មានអាយុធัวគេត្រូវដឹងដោយបញ្ញាចក្ខុភ្នែកគឺបញ្ញាទៀតបានជាហៅថាបញ្ញាជាភ្នែកពីព្រោះនាំផ្លូវគ្រប់យ៉ាងទៅរកសេចក្តីសុខនាំផ្លូវគ្រប់យ៉ាងចេញអំពីសេចក្តីទុក្ខដោយសារបញ្ញាទៅបញ្ញាឈ្មោះថាជាចក្ខុបើមិនមានបញ្ញាជាចក្ខុទេបុគ្គលក៏រមែងវង្វេងផ្លូវហើយវង្វេងទិសហើយប្រកបទេនឹងអញ្ចឹងកណាគុណម្ចាស់ទៀនដូចនេះធัวគឺបុគ្គលត្រូវឃើញទៅដោយបញ្ញាចក្ខុប្រកបដីក្នុងជីវិតសពថ្ងៃទៀនគឺសពតែជាធัวហើយតលតែមានបញ្ញាទៅអាចឃើញនៅធัวពិតនឹងបានហើយអាចដើម្បីនឹងបញ្ញានេះឯងនាំផ្លូវចេញអំពីសេចក្តីទុក្ខបាននឹងការរំលត់សេចក្តីប្រកាន់ក្នុងរូបឈ្មោះថារលាស់ចោលនៅរូបការរំលត់សេចក្តីប្រកាន់ក្នុងវេទនាឈ្មោះថារលាស់ចោលនៅវេទនាការរំលត់សេចក្តីប្រកាន់ក្នុងសញ្ញាសង្ខារវិញ្ញាណឈ្មោះថារលាស់ចោលនៅសញ្ញាសង្ខារវិញ្ញាណការរលាស់ចោលគឺការរំលត់សេចក្តីប្រកាន់បញ្ញខណ្ឌនេះគឺព្រះនិព្វានទៀតដែលបញ្ញានេះឯងនឹងនាំប្រកាសគុណម្ចាស់ញាតិញោមឲ្យបានទៅដល់
នឹងអញ្ចឹងបានបញ្ញានឹងឈ្មោះថាជាចក្ខុគឺបញ្ញាចក្ខុនឹងសំណួរទី10ទៀតសំណួរទី11ព្រះធិរៈបានសាកសួរទៀតព្រះមហាកោតតៈដែលលោកមានឯកតកៈដោយបដិសម្ភិទា4ណាទៀតនឹងលោកសាកសួរបញ្ហាទី11ក្នុងមហាវេតលសូត្រថាបើពេទ្យលោកម្ចាស់ដល់ចម្រើនតើបញ្ញាមានប្រយោជន៍ដូចម្តេចខ្លះនឹងសួរពីប្រយោជន៍នៃបញ្ញានឹងព្រះសិរីបុត្រលោកបានឆ្លើយថាលោកដែលមានអាយុបញ្ញាមានប្រយោជន៍ដោយការដឹងដល់ក្រៃលែងនឹងមួយបញ្ញាមានប្រយោជន៍ដោយការដឹងទូទៅនឹងមួយបញ្ញាមានប្រយោជន៍ដោយការលះបង់នឹងមួយនឹងអភិញ្ញត្ថៈទៀតគឺការដឹងដល់ក្រៃលែងគឺបញ្ញាដឹងក្រៃលែងណាស់នឹងផុតវិស័យនៃវិញ្ញាណដែលដឹងហើយនឹងការត្រេះរិះនឹកគិតដោយវិញ្ញាណធម្មតាណាទៀតតែទោះជាខំស្រាវជ្រាវបែបអ្នកវិទ្យាសាស្ត្រអីនឹងយ៉ាងណាក៏ដោយតែដែលមិនមែនជាបញ្ញាក្នុងការដែលប្រព្រឹត្តទៅដើម្បីដឹងនៅទុកដើម្បីដឹងហេតុដែលនាំឲ្យកើតទុកដើម្បីដឹងព្រះនិព្វានដែលរំលត់ទុកបដិបទាទៅកាន់ព្រះនិព្វាននោះអានឹងមិនឈ្មោះថាការដឹងដល់ក្រៃលែងទេពីព្រោះមិនមែនជាបញ្ញាតើតែបញ្ញាទេនឹងតើតែបញ្ញាដែលប្រព្រឹត្តទៅដើម្បីដឹងនៅសច្ចធម៌អានឹងទៅឈ្មោះថាអភិញ្ញត្ថៈនឹងបរិញ្ញត្ថៈគឺថាការដឹងស្របដឹងទូទៅទូទៅគឺថាក្នុងសច្ចៈគឺមិនមែនដឹងតែមួយទេទូទៅគឺទាំង4នឹងចឹងដឹងទូទៅចឹងទៅឈ្មោះថាបញ្ញាគឺដឹងទូទៅហើយបហានដ្ឋៈទៀតបហានដ្ឋៈតេគឺថាមានប្រយោជន៍ដោយសេចក្តីថាលះបង់នឹងប្រកាសណាគុណម្ចាស់ក៏បីនឹងបានជ្រាបថាការលះបង់គឺដោយបញ្ញានេះឯងក្នុងការដែលបានដឹងច្បាស់ហើយក៏រមែងលះបង់នឹងចឹងនេះគឺជាប្រយោជន៍នៃបញ្ញាទោះជាមានគំនិតគិតលះបង់យ៉ាងណាក៏ដោយបើមិនមែនជាទួបញ្ញាហើយក៏កុំបថុយប្រឋានកុំប្រមាថកុំធ្វេសប្រហែសកុំបណ្តែតបណ្តោយតាមកិលេសជួនកាលដែលគិតលះបង់នោះគឺជាគំនិតគិតដោយអកុសលដោយទោសៈដោយបដិខៈថ្នាំងថ្នាក់ក៏មានដែរដោយការមិនពេញចិត្តដោយការទាស់ចិត្តដោយការចង្អៀតចង្អល់ចិត្តហ្នឹងចឹងដែលមិនមែនជាបញ្ញាមិនប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដោយការលះបង់ឡើយដូច្នេះគឺថាទោះជាម្តេចម្តាព្យាយាមស្ដាប់ព្រះធម៌សិក្សាប្រធុជអប់រំចម្រើនបញ្ញាដល់តែបញ្ញាចម្រើនហើយការលះបង់គឺជាប្រយោជន៍នៃបញ្ញាហើយជ្រាបទេទៀតកុំគិតពីរឿងលះបង់ដោយអត់បញ្ញានឹងមិនមែនជាការលះបង់ពិតទេហើយបញ្ហាតទៅទី12ព្រះមហាកោតតៈសួរថាបបិទ្ធលោកម្ចាស់បច្ច័យដែលនាំឲ្យមានសមាធិធិនឹងមានប៉ុន្មានយ៉ាងលោកដែលមានអាយុបច្ច័យនៃសមាធិហ្នឹងមាន2យ៉ាងគឺការស្ដាប់អំពីអ្នកដតីមួយហើយនឹងការធ្វើទុកក្នុងចិត្តដោយហេតុផលមួយហ្នឹងទៀតយោនិសោមនសិការៈនេះមិនមែនជាតួបញ្ញាទេជាតួមនសិការៈចេតសិកតែដែលជាយោនិសោពីព្រោះធ្វើទុកក្នុងចិត្តដោយហេតុផលហ្នឹងអញ្ចឹងទៀតតើអាចបានសម្រេចនៅសមាធិគឺការយល់ត្រូវដូច្នេះសមាធិដែលយល់ត្រូវគឺយល់នៅក្នុងហេតុផលហើយបើមិនមនសិការៈនៅក្នុងហេតុផលទេតើការយល់ត្រូវនៅក្នុងហេតុផលនឹងកើតមកពីណាអាហ្នឹងហើយម្យ៉ាងចំពោះសាវករបស់ព្រះសម្មាសម្ពុទ្ធសូម្បីតែព្រះសិរីបុត្រទាំងដែលលោកកសាងបារមីមួយអាសង្ខៃ100,000កាប់មកហ្នឹងលោកមិនអាចដើម្បីត្រាស់ដឹងដោយខ្លួនលោកបានទេ
យ៉ាងហើយណាក៏គង់លោកបានស្ដាប់អំពីព្រះអសិជិធេរៈដែរថាយេធម្មាហេតុបពវាទេសង្ឃហេតុងតថាគតោធួរទាំងឡាយណាដែលកើតអំពីហេតុព្រះតថាគតទ្រង់ប្រាស់សម្ដែងនៅហេតុនោះគ្រាន់តែប៉ុណ្ណឹងសិននឹងដែលឈ្មោះថាស្ដាប់ពីអ្នកដតីទៅលោកអាស្រ័យយោនិសោមអ្នកសិការៈរបស់លោកហើយបានត្រាស់ដឹងនៅសច្ចធម៌ទាំងនឹងសមាធិដែលប្រតិទៅក្នុងសោតតាបត្តមៈនឹងសម្រេចបានយ៉ាងនេះតើតើមានហេតុពីរយ៉ាងហ្នឹងគឺការស្ដាប់អំពីព្រះអសិជិធេរៈហើយនឹងយោនិសោមអ្នកសិការៈរបស់លោកប៉ុន្តែដោយជាព្រះសម្មាសម្ពុទ្ធឬព្រះបច្ចេកពុទ្ធទាំងដែលមានសមាធិដែលរហូតដល់ទៅអរហត្តមៈនោះគឺមិនមែនអាស្រ័យការស្ដាប់អំពីអ្នកដតីទេដោយអាស្រ័យបច្ច័យតែមួយគឺយោនិសោមអ្នកសិការៈរបស់ព្រះអង្គតែប៉ុណ្ណោះកណាត់គុណចាស់ជ្រាបទេទាំងនឹងល្អណាស់នៅក្នុងបារមីធัวដែលអប់រំឲ្យដល់កំពូលទៅណាទាំងមានកម្លាំងដល់តែប៉ុណ្ណឹងដល់ទៅថាទីបំផុតមិនចាំបាច់ស្ដាប់អំពីអ្នកដតីឧបនិស្ស័យនៃបារមីជំរុញមកគ្រាន់តែយោនិសោមអ្នកសិការៈតែប៉ុណ្ណោះអាចមានសមាធិភិក្នុងអរិយមគ្គបានទាំងដោយព្រះវិជ័យកពុទ្ធគ្រាន់តែយោនិសោមនិសិការៈក្នុងស្លឹកឈើដែលទុំហើយជ្រុះចាក់តួងប៉ុណ្ណឹងទៅជាព្រះវិជ័យកពុទ្ធបានជាដើមប៉ុណ្ណឹងទៀតឬក៏មនិសិការៈនៅក្នុងការឈូកដែលមានការស្អាតល្អរីកឡើងនៅពេលព្រឹកទីបំផុតក៏ត្រូវជ្រុះត្របកទៅនឹងគឺមានយោនិសោមនិសិការៈលោកមិនបានស្ដាប់អំពីអ្នកដតីទេប៉ុន្តែលោកអាចដើម្បីត្រាស់ដឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គអាស្រ័យយោនិសោមនសិការៈព្រះអង្គមានសម្មាទិដ្ឋិត្រាស់ដឹងនូវសច្ចធម៌បានទាំងតែចំពោះសាវករបស់ព្រះសម្មាសម្ពុទ្ធដែលមានសម្មាទិដ្ឋិត្រូវតែមានអង្គ2នេះឯងនឹងទាំងហើយបន្តទៅទី13ព្រះមហាកោតិតៈសសួរថាបបិទ្ធលោកម្ចាស់សម្មាទិដ្ឋិដែលមានចេតាវិមុតជាផលមានចេតាវិមុតជាផលានិសង្ឃមានបញ្ញាវិមុតជាផលមានបញ្ញាវិមុតជាផលានិសង្ឃតើសមាទិដ្ឋិនឹងមានអង្គប៉ុន្មានជួយត្រួតត្រងទំនុកបំរុងនឹងទៀតសមាទិដ្ឋិក្នុងទីនេះទៀតគឺជាសមាទិដ្ឋិក្នុងអរហត្តមគ្គដែលអាចមានផលដែលជាវិមុតនោះទៀតអរហត្តផលឈ្មោះថាវិមុតដែលបានរួចផុតដោយសមាទិដ្ឋិក្នុងអរហត្តមគ្គនឹងចឹងដូច្នេះអរហត្តផលនេះឯងគឺថាជាចេតាវិមុតជាបញ្ញាវិមុតនឹងចេតាវិមុតគឺការរួចផុតដោយចិត្តដែលប្រតិជាសមាធិនឹងបញ្ញាវិមុតគឺមានការប្រព្រឹត្តទៅដោយការរួចផុតព្រោះបញ្ញានឹងកណាគុណម្ចាស់ទៀនចំពោះដែលការរួចផុតដោយសមាធិគឺសមាធិនៅក្នុងអរហត្តមគ្គនឹងហើយដែលការរួចផុតដោយបញ្ញាគឺបញ្ញាក្នុងអរហត្តមគ្គនឹងឯចំណែកវិមុតគឺអរហត្តផលដូច្នេះគឺថាសមាធិហើយនឹងបញ្ញាក្នុងអរហត្តមគ្គប្រព្រឹត្តទៅដោយអរិយមគ្គអង្គ8ប្រការអរិយមគ្គអង្គ8ប្រការចែកជា2គឺសមថៈនិងវិបស្សនាដែលនាំឲ្យបានសម្រេចទាំងនៅអរហត្តផលដូច្នេះក្នុងទីនេះគឺសម្មាទិដ្ឋិដែលនាំឲ្យបានដល់នៅវិមុតណាគឺការរួចផុតអំពីកិលេសដោយប្រការទាំងពួងសពគ្រប់ហើយនោះណាសមាទិដ្ឋិហ្នឹងមានអង្គប្រមាណជាគ្រឿងទំនុកបំរុងមានអង្គ5ទៀតព្រះសិរីបុត្រលោកឆ្លើយលោកដែលមានអាយុសមាទិដ្ឋិនេះមានអង្គ5ជួយទំនុកបំរុងគឺ1មានសិលជួយទំនុកបំរុង
ទី2មានសត្តៈគឺការស្ដាប់ជួយទំនុកបម្រុងទី3មានសាកច្ឆាគឺជាការសាកសួរសន្តានិតនៅធัวនឹងឯងគឺជួយទំនុកបម្រុងទី4គឺមានសមថៈដែលប្រព្រឹត្តទៅនៅក្នុងសមាបត្តិនឹងជួយទំនុកបម្រុងទី5គឺមានវិបស្សនានឹងជួយទំនុកបម្រុងដែលវិបស្សនានេះប្រព្រឹត្តទៅដោយអនុបស្សនាក្នុងការអប់រំចម្រើននៅវិបស្សនាទៀតមាននាមរូបបរិឆេទញ្ញាណដែលជាឧបការៈរហូតដល់ទៅឧទយពយានុបស្សនាញាណដែលមានបញ្ញាឃើញការកើតនិងការរលត់នៃរូបធម៌និងនាមធម៌ហ្នឹងនឹងសតជាធម៌ឧបការៈដល់សម្មាទិដ្ឋិក្នុងអរហត្តមគ្គដែលនាំឲ្យមានវិមុតគឺអរហត្តផលទៀតដូច្នេះគឺថាធម៌5ប្រការណាទៀតសិលឃើញទេដូចយើងដាំដំណាំដើម្បីចង់បានផ្លែបរិភោគត្រូវតែមានសិលជារបងមែនទេទៀតនឹងអញ្ចឹងហើយត្រូវតែមានអីទៀតត្រូវដូចជាថាមានសាកច្ឆាហើយមានការស្ដាប់ធម៌នឹងដើម្បីជ្រោមជ្រែងទំនុកបម្រុងនឹងដូចជាការដែលយើងត្រូវស្រោចទឹកដំណាំដែលយើងដាំនឹងដើម្បីយើងបានផលបរិភោគនឹងហើយមានការការពីនឹងដូចជាយើងចាក់ទឹកទៅដើម្បីកុំឲ្យទឹកនឹងវាចេះតែហូរចេញទៅក្រៅអស់ទៅអត់ជ្រាបចូលទៅក្នុងដីអីហ្នឹងគឺមានសមថៈនេះថាដើម្បីជាគ្រឿងខំជាគ្រឿងទំនុកទុកទឹកនឹងឲ្យជ្រាបចុះទៅដល់ឫសនៅខាងក្រោមហើយចំពោះវិបស្សនាជាគ្រឿងដែលជ្រោយដីនឹងឲ្យធូរទៀតនឹងបានដល់ការបំបែករូបធម៌និងនាមធម៌នឹងឯងដើម្បីកំចាត់បង់នៅខញ្ញៈសញ្ញាគឺសេចក្តីសម្គាល់ក្នុងរូបធម៌និងនាមធម៌ជាដុំតែមួយហើយប្រកាន់ថាខ្លួននោះត្រូវបំបែកផ្សេងចឹងដូចបកសតូបចេះអញ្ចឹងនឹងធัว5ប្រការឧបការៈនឹងបានដល់សមាទិដ្ឋិទានក្នុងអរហត្តមគ្គសម្រាប់ជាផលគឺវិមុតខ្ញុំកណាខ្ញុំបាទលើកយកបញ្ហា13ទាននៅបន្តតទៅទៀតក្នុងថ្ងៃស្អែកជាបញ្ហាសំខាន់ទៀតនឹងខ្ញុំកណាខ្ញុំបាទនឹងអរតនីសម្ដែងជាបន្តបន្តទៅសូមអនុមោទ